ខ្ញុំសូមក្រាបថ្វាយបង្គំព្រះថេរានុថេរៈគ្រប់ព្រះអង្គលោកចៅអធិការជិបហានិងសូមស្វាគមន៍ថ្នាក់ដឹកនាំនិងភ្ញៀវកិត្តិយសទាំងអស់ដែលមានមុខនៅទីនេះថ្ងៃនេះជាទិវាដ៏មហោឡារិកមួយដែលយើងត្រូវរំលឹកខួប74ឆ្នាំនៃការបាត់បង់ទឹកដីកម្ពុជាក្រោមដែលជាទឹកដីដ៏ជាទីស្រឡាញ់ ធ្លាប់កត់ត្រាជាពុយពងខ្មែរហើយបានរស់នៅក្បែរបានរស់នៅជាច្រើនសតវត្សកាបាត់បង់ទឹកដីកម្ពុជាក្រោមចាញ់ពីទំព័រប្រវត្តិសាស្ត្រខ្មែរប្រវត្តិសាស្ត្រអង្គរជាការធ្វើឲ្យយើងទាំងអស់គ្នាមានការស្រុកស្ដាយស្រណោះគ្មានពេលណាដែលយើងអាចបំភ្លេចបានទន្ទឹមនឹងការបាត់បង់ទឹកដីដ៏ផូរផង់នេះ យើងខ្មែរនៅខ្មែរទាំងអស់គ្នាសូមអំពាវនាវឲ្យបងប្អូនទាំងអស់គ្នាមានទាំងខ្មែរក្រោមខ្មែរកណ្ដាលខ្មែរនៅក្នុងប្រទេសនិងក្រៅប្រទេសត្រូវធ្វើការទៀមទាជារៀងរាល់ឆ្នាំទៅអង្គការសហប្រជាជាតិដើម្បីឲ្យអន្តរជាតិបានដឹងថាកម្ពុជាក្រោមជាដែនដីខ្មែរតាំងពីបុរាណកាល ដែលជាទឹកដីការដែលកាប់ចេញឲ្យជនជាតិវៀតណាមបានកាត់ទឹកដីកម្ពុជាខំរើឲ្យខ្មែរក្រោមយើងដោយរដ្ឋាភិបាលបារាំងនៅថ្ងៃទី4មិនិនាឆ្នាំ1949គឺជាការមួយដែលយើងមិនអាចបំភ្លេចបានទោះជាយើងដឹងថាការតវ៉ា ជាការមួយដ៏លំបាកយ៉ាងណាក៏ដោយក៏យើងត្រូវតែពុះភៀរទៀមទៀមមិនឈប់ចោលបើយើងមិនទៀមទៀមយើងនឹងបាត់បង់ទ្រព្យដ៏សំខាន់ប្រចាំជីវិតចេញពីទំព័រប្រវត្តិសាស្ត្រខ្មែរទីបញ្ចប់នេះខ្ញុំសូមប្រសិទ្ធពរជ័យជូនភ្ញៀវកិត្តិយសទាំងអស់និងប្រជាជនសូមប្រកបតែនឹងសេចក្តីសុខគ្រប់ប្រការកុំបីឃ្លានឃ្លាតឡើយ My last wish. May all our dreams come true. បងប្អូនមិនតាន់បាន subscribe នៅ channel KK CCTV នេះសូមមេត្តាជួយចុចកណ្ដឹងហើយជួយ like ជួយ share បន្តទៅកាន់ប្រិយមិត្តរបស់យើងឲ្យបានគ្រប់គ្រប់គ្នាផងសូមអរគុណ